ហើយចាំបើថាជាអ្នកតក់គ្នាចង់មកកាត់អខោនអ្នកតក់គ្នាអាចចូលទៅកាន់ណា Play Store ទៅអ្នកតក់គ្នាចូលកាន់ Play Store ឡើយ Download ពាក្យតុងទីនមកឥឡូវខ្ញុំបង្ហាញអំពីអ្នកតក់គ្នាចុច Create ទៅវានឹងនាំអ្នកតក់គ្នាទៅកាន់ណា Icon មែនតើបើថាជាអ្នកតក់គ្នាមាន Icon អ្នកតក់គ្នាអាចចុចពាក្យបន្តទៀតទៅគឺអ្នកតក់គ្នានឹងបានអខោនមួយណាសម្រាប់តុងទីននេះគឺមិនបាច់តែពួកអ្នកលេងណាបាច់អខោនអាចលេងបានទេយើងចង់លេងក៏បានដូចគ្នា
អញ្ចឹងយើងនៅបាន account មួយដែលជាលក្ខមួយសម្រាប់ account ទៅទីនេះហើយកន្លែងនេះយើងអាច change cover ឬក៏ដាក់រូបភាពមកយើងចុចលឿនមកយើងដាក់លឿនមកជាពាក្យ allow មកយើងអាចជ្រើសរើសពីលេខរូបភាពពីក្នុងនេះរបស់យើងមកគឺនៅក្នុងgallery របស់យើងហើយកន្លែងនេះគឺយើងកាត់រូបភាពឲ្យគ្នាទំហំឲ្យស្អាតមកក្នុង background មកគឺបានរូបភាពមួយណាហើយបន្តមកអ្នកទាំងអស់ទៅមើលតើអ្នកទាំងអស់ធ្វើម៉េចមិនលេចនឹងទីបានដូចនេះអ្នកទាំងអស់ត្រូវតែទៅមើលនៅកន្លែងណាកន្លែង account នេះអ្នកទាំងអស់ចុចកន្លែង setting មកតោះតើបងអ្នកទាំងគ្នាបានអខោនមួយហើយតើមកអ្នកទាំងគ្នាទៅមើលកន្លែងចុចកន្លែង3 3នេះមកអ្នកទាំងគ្នាទៅមើលអខោនរបស់យើងហ្នឹងគឺយើងត្រូវការទៀមទៀត10ដុល្លារទៀមទៀត10ដុល្លារដើម្បីយើងទទួលបានអាលីអខោនអាលីនុងទីនបានណាប៉ុន្តែយើងអត់មានលុយ10ដុល្លារទេគឺយើងអាចលេងនុងទីនបានទេគឺយើងបង្កើតអខោនគឺយើងបង្កើតចូលហើយអត់មានដំណើរការទៅមុខទៀតទេអញ្ចឹងពេលយើងមានលុយ10ដុល្លារហើយគឺអ្នកទាំងគ្នាចុចកន្លែង3បង្ក្រមនេះមកអ្នកទាំងគ្នាមកលេងសិតលេងសិតនេះមកអ្នកទាំងគ្នាចុចកន្លែងសិតនេះមកគឺយើងហ្នឹងaccount មកយើងនឹងចាប់ដើម upgrade ហើយណាចាប់ដើម upgrade ជាខ្លះដូចជា account មួយដែលយើងអាចចូលលុយបានមួយទុំទីណាតែយើងរកយ៉ាងម៉េចលុយទុំទីហ្នឹងគឺយើងម្នាក់គឺយើងស្រាប់ថា account ខ្ញុំម្នាក់ហ្នឹងខ្ញុំត្រូវការមនុស្ស2នាក់ដៃស្ដាំមួយដៃឆ្វេងមួយគឺដើម្បីដៃឆ្វេងហ្នឹងគាត់ថាដៃស្ដាំគាត់ចំណាយលុយ10ដុល្លារដៃឆ្វេងមួយចំណាយលុយ10ដុល្លារតែពេលដៃស្ដាំមួយក៏រកបាន2នាក់ទៀត2នាក់ហ្នឹងគាត់ត្រូវចំណាយ10ដុល្លារដែរហើយដៃឆ្វេងរួចគ្នាដែរគឺក៏រក2នាក់ទៀតចំណាយលុយ10ដុល្លារ10ដុល្លារនេះគ្នាហើយបន្តរកដល់16នាក់តែពេលដែលយើងរកអ្នកក្រុមរកបាន16នាក់គឺលុយរបស់យើងចាប់ដើមឡើងហើយណាចាប់ដើមឡើងនៅលើហ្នឹងពេលដែលឡើងដូចជាលុយរបស់យើងគឺយើងទទួលបាន5រដូវកាលរដូវកាលទី1អ្នកទាំងគ្នាអាចមើលនៅក្នុងនេះខ្ញុំបង្ហាញជូនអ្នកទាំងគ្នាដែររដូវកាលទី1យើងទទួលបាន160ដុល្លារពេលដែលយើងបានចំនួន16នាក់គឺយើងទទួលបាន160ដុល្លារប៉ុន្តែក្រុមហ៊ុនគឺគេកាត់ទុកយើង64ដុល្លារអញ្ចឹងគឺយើងនៅសល់តែ96ដុល្លារទេដែលយើងត្រូវទទួលបានពីកាលីនូទីននឹងណាហើយក្រុមហ៊ុនក៏កាត់ទុកចំនួន96ដុល្លារនឹងគឺទុកសម្រាប់យើងលេងនៅរដូវកាលទី2ទៀតរដូវកាលទី2ពេលដែលយើងលេងណាយើងលេងតទៀតគឺសមាជិកក្រុមរបស់យើងក៏អ្នកបន្តទៀតរងសមាជិកកាន់តែច្រើនគឺយើងទទួលបាននៅទឹកលុយចំនួនដល់ពេលរដូវកាលទី2នេះគឺយើងទទួលបានចំនួន660ដុល្លារហើយក្រុមហ៊ុនក៏កាត់ទុក256ដុល្លារគឺអញ្ចឹងសល់384ដុល្លារដែលយើងត្រូវទទួលបានណាហើយ356ហ្នឹងក្រុមហ៊ុនយកទៅតទៀតរដូវកាលទី3គឺយើងទទួលបាន2560ដុល្លារក្រុមហ៊ុនកាត់ទុក1224ដុល្លារអញ្ចឹងយើងសល់ចំនួន1536ដុល្លារដែលយើងត្រូវទទួលបានហើយរដូវកាលទី4គឺក្រុមហ៊ុនដល់យើងចំនួន10240ដុល្លារក្រុមហ៊ុនកាត់ទុកចំនួន4991ដុល្លារអញ្ចឹងយើងសល់ចំនួន6144ដុល្លារដែលយើងត្រូវទទួលបានពី App Icon ហ្នឹងហើយរដូវកាលទី5គឺយើងទទួលបានចំនួន49660ដុល្លារសរុប49660ដុល្លារហើយក្រុមហ៊ុនកាត់ទុកអស់16384ដុល្លារអញ្ចឹងយើងនៅសល់ចំនួន24574ដុល្លារហើយយើងត្រូវទទួលបានហើយទទួលបានហ្នឹងគឺយើងក្រុមហ៊ុនគឺយើងកិនចំណាយ10ដុល្លារទេហើយយើងមានចំណាយច្រើនទេតែចេះកិនតែយើងរកម្នាក់រកសមាជិកបាន2នាក់ទៅតគ្នាទៅគឺយើងទទួលបានបែបនេះណាយើងទទួលបានហ្នឹងគឺយើងដូចលុយ10ដុល្លារគឺយើងចំណាយវាតិចទេប៉ុន្តែផលដែលយើងទទួលបានគឺច្រើនតែចេះយើងអាចណែនាំមិត្តភ័ក្តិរបស់យើងឬក៏សមាជិកក្នុងគ្រួសាររបស់យើងឲ្យលេងទុកទីនទៅគឺអាចទទួលបានចំនួនហ្នឹងហើយពេលដែលក្រុមហ៊ុនកាត់ទុកចំនួន24576ដុល្លារតែចេះតែយើងក្រុមហ៊ុននេះយកលុយដណ្ណាណាក្រុមហ៊ុនអាចយកលុយធនាគារទេគឺគេយកយើងទៅលេងនៅរដូវកាលទី1ម្ដងទៀតហើយចាស់រដូវកាលទី1គេនឹងចាញ់ពីអារីសលនេះពីតម្លៃដែលយើងត្រូវទទួលបានហ្នឹងម្ដងទៀតប៉ុន្តែរដូវកាលទី1ចំនួនវគ្គទី1ហ្នឹងមានដល់រដូវកាលហ្នឹងគឺយើងទទួលបានប៉ុណ្ណាចាស់បើថានិយាយដល់ទៅយើងឆ្លងកាត់5រដូវកាលហ្នឹងយើងចូលដល់រដូវកាលមួយទៀតគឺយើងទទួលបានលុយកាន់តែច្រើនជាងនឹងទៀតណាប៉ុន្តែយើងអត់មានត្រូវការចំណាយលុយទេគឺយើងចំណាយលុយត្រូវឡាហ្នឹងទេណាតម្លៃគឺយើងអាចទទួលបានស្ថានភាពទៅនឹង
ແລະຈ້າສໍາລັບການກັດອຄອນໄບຄອນຄືຂ້ອຍມີຕໍາແຫນ່ງຕີວ່າຕັນໃນຕໍ່ຄືຂ້ອຍໃນຕໍ່ຄືຈອງລິງໄບຄອນໃນຕໍ່ຄືອາດຊາດຂອງ ឬក៏អ្នកទាំងឆានមកខ្ញុំផ្ទាល់មកដើម្បីបង្កើតអខោនប្រជាសម្រាប់វីដេអូរបស់ខ្ញុំមានតែប៉ុណ្្នឹងឯងបើសិនជាយើងរួមមើលអ្នកនរគ្នាពេលដែលបង្កើតអខោនអ្នកនរគ្នាគួរតែចំណាយលុយ10ដុល្លារពេលដែលចំណាយលុយ10ដុល្លារយើងចំណាយមិនបាច់អ្នកនរគ្នាអាចខលតេតតមកខ្ញុំមកឬឆាតតេតតមកខ្ញុំមកខ្ញុំនឹងបង្ហាញពីរបៀបនៃការបញ្ចូលលុយពីទាំងរបៀបនៃការតម្លើងនៃការបញ្ចូលលុយទាំងហ្នឹងដែរដើម្បីបានលុយទាំងកន្លែងអ
dương ai xoay rồi xong ai chụp rồi to tiền tới dương ai bị cái con nặng mùi dương ai lấy những chuyện lấy tre bay máu dương mơ được lấy tre này máu đi đang chờ đó mình để thằng trong đam ban mà lấy những trong đam ban pin gì ai chơi mới đam mùi cái trái chơi mới đam mùi cứ chụp cầu vài bàn tay để tập pin ấy cứ tao xoay rồi xong ai chụp pin pin nhẹ tiền đam bay to tiền đấy về được trong cầu đập mùi nhẹ trong người tụi bạn lui được không bàn lên mặc như mày aku jalan tak kata senang cukup hanya ada video kau cek bahasa nyamit semua dan kau komen dan kromo semakun sembilan beliau.